มันตอนจับเตចុំវិញបញ្ហាបារោះម្នាក់ស្លៀកពាក់ឯស្ថាននគរបាលចរាចរជិះម៉ូតូដឹកចាប់ឡាននៅវិលិមោង73ទិព្ភ្លឺដោយចោទថាអត់ពាក់ខ្សែក្រវ៉ាត់តែចុងក្រោយសុំសម្រួលឥឡូវនេះអ្នកបើកឡានប្រាប់ច្បាស់ច្បាស់ថាប៉ារីជាមិត្តទីមេត្រីរឿងកាលម៉ោង3มันตอนจับเตឥឡូវអ្នកបើកมันទ្រាំពាក្យជេចេញមកសរសេរបរិយាយហេតុការថាបុគ្គលនោះគៀបឡានទីស្ងាត់ ភ្លេមៗមិនមាត់ពាក់ខ្សែធម្មតាពេលដល់កន្លែងភឺហើយនោះណាដោះខ្សែកាពីថតសួរឆ្លើយឆ្លងលោកលោកស្រីខាងក្រៅមានជាសំឡេងទាំងស្រុងរបស់អ្នកបាក់ឡានទំនើបត្រូវជាស្វាមីរបស់ស្ត្រីដែលបានថតវីដេអូសួរឆ្លើយឆ្លងជាមួយបុគ្គលស្លៀកពាក់ឯកសណ្ឋាននគរបាលចរាចរដោយផុសនៅវិលាម៉ងជើង3ប្រេស៊ីលថ្ងៃទី20ខែមករាឆ្នាំ2023នេះថាដំបូងប៉ូលីសនឹងកៀបឡានញុំនៅកន្លែងស្ងាត់ភ្លេមៗមិនតន់ឲ្យប្រព័ន្ធញុំថតទេ អត់ហេនបើកកញ្ចក់ឡានខ្ញុំកញ្ចក់ខ្មៅមើលមិនឃើញក្នុងទេដល់កន្លែងភ្លឺបានគាត់ដោះខ្សែក្រវាត់ថតបានពូនឹងឃើញថតទើបសម្ដែងជាណែននំប្រពន្ធខ្ញុំនិយាយមិនសូវច្បាស់ប្រុសគាត់ស្រវឹងតែខ្ញុំអត់ដាល់ចេះផឹកទេអ្នកស្គាល់ខ្ញុំច្រើនណាស់ខ្ញុំមើលភ្លៅគាត់អ្នកថតផឹកស៊ីពីខុនដូប្អូនស្រីហើយខ្ញុំក៏មិនប្រថុយនឹងជីវិតដែរប៉ះបានលាន់កំភ្លើងឬទម្លាក់គ្រឹងញៀនគិតមកមិនដល់គាត់អត់គ្នាពីក្រៅចូលមើលវីដេអូម្ដងទៀតពេលគាត់បើកកញ្ចក់ថត បានដោះខ្សែក្រវ៉ាត់ពេលនឹងបានចាប់ផ្ដើមលឺសម្លេងខ្សែក្រវ៉ាត់ស្រែកបើខុសมันខ្លាយតែទទួលទាំងគេទាំងយើងក៏មិនហ៊ានដើរបីភ្លឺហើយខ្ញុំដើរលេងបែបគ្រួសារมันមានអីខុសទេសំខាន់អ្នកបើកมันបានផឹកសូមជំរាបថាមូលហេតុដែលបរិះជាស្វាមីសម្រាប់សរសេរសាផុសបែបនេះព្រោះមានអ្នកលេងបណ្ដាញសង្គមមួយចំនួនបានលើកឡើងថាស្រ្តីខាងលើពិតជាមិនបានពាក់ខ្សែក្រវ៉ាត់ពិតប្រកបមែនព្រមទាំងអ្នកខ្លះលើកឡើងថាពួកគេអាចផឹកស្រវឹងបើកបោះទៀតផងដល់សកម្មភាពនេះជាការបំភិនច្បាប់ តន្តឹមជាមួយគ្នាក៏មានអ្នកលេងបណ្ដាញតំណ្នាក់តំណងសង្គមភៀកចរាចរណ៍បានដាក់ចំណងថាហេតុអ្វីបុគ្គលដែលស្លៀកពាក់ឯស្ថានជានគរបាលរូបនេះចេញអំណវត្តរិទ្ធបន្ទាំងច្បាប់ចរាចរណ៍នៅវេលាម៉ោង7:30ទៀបភ្លឺទៅវិញតើជាសមត្ថកិច្ចពិតប្រាកដឬជាជនស៊ីវិលក្លែងបន្លំ